mà ngày cả tục thế à hả có tốt cầm một con cái ơi của ba của ban máu hả sổ ra mà ngày quỳnh tay trước ơi nè như chắc chúng ta ơi của ba mà ngày quỳnh nữa lên tay trước của môi anh lên như rong buông rồi rong quỳnh nâng có bài cho họ khría từ ca tục một chòm hay nó tới chân ngày đi mò họ bò xa to khúc rộp chạ xa kê tim rồi hỏi cầm mà ca đi trời ban chút sụp ra màu chô rùm họ bò xa to được họ khría bằng bài con này sả bài là kéo với sả bài được họ khría rồi sả bài ở đây đầm lên khả tạc nên hai chiaสถานเพียงระบอบกัมพูชีปัจจุบันขมิ้นวิบัติเอาไว้คุยการลางตีเงี้ยได้เลยเยี่ยมวิบัติเรื่องระบอบเกตีเกตการเด็กรุ่นเกอันนั้นเรื่องระบอบเกขยมออกประตูเขาต่อยตีอันนั้นไอ้ขยมประตูเขาต่อยตื่นเลือปัญหาต่างหลายได้เวทป้อนตื่นนังกาเปียสันติภาพการเปี้ยสเตอร์เพียบนโยบายสนับสนุนสังคมสนับสนุนสังคมการเปี้ยในการริชบาลในการอภิวัตระบอบประชาชนนั่งดอกสายการลำบากระบอบประชาชนโดยเชื่อการเพิ่มมนยุติเนียการใช้จ่ายตึกบ้านเพื่อตรุษตีทองนำไปดอกสายปัญหาเอาไปที่ปรจังเตะได้เกียรติคุยรอมมีใครเชื่อสบายตาเมียต่อคอยนะพูดออกมาปีพนมเปงมาหมดเลยโจกัดรือใส่มาเจนที่กัดรือใส่มาโจปิ้งฟ้าหมดเลยไหมโจปิ้งเจนโง่ออกเลยเจนรวมเครื่องโอ้ยจะมองมานะไงนะสบายตีนะจำชั่วพอตั้งปีพุทธเจ้าตั้งปีศาสนาอิสลามตั้งปีนักซาโลกโดตั้งปีนักเตสจอหายไงนี่มาจบพวกกรรมการนี้ระบอบยืนในคณะระบอบเศรษฐกิจพิเศษหายจะเพิ่มชื่อเจ้าท่าเอาไว้ได้เชื่อบ่มมองปัตนาระบอบประชาชนระบอบยืนนั่งไตรบาตตัวกากอมโตนั่งขอบอซาโตหายเชื่อจะเกินท่ากรรมการนี้ก็โดยจิตชุดรูปเชื่อระบอบยืนนั่งบนต่อกอมโตสำหรับการอภิวัตแบบนี้ต่อไปติดจิตเชื่อมเลี้ยงเพียบจราจรการละน้องคณะยมชื่อประเทศคณะปะยี่จุดเฉียนเนี่ยดักน้อมสำคัญมารูปในคณะปะยี่จุดน้องคณะยมชื่อในยุรันไรดังเปรินั่งเจ็บไปกับชุนในยุรันไรในเปรกาจิตยมโปรปรักกาเปียในสันติภาพกาเปียสเตอร์เพียบโยบายนั่งจมรุ่งกาปิวัตเอาลูดล้อเลิกปีในแต่เดียวหายใครนี่ก็มันจะกระไรประมาณปัจจัยเนี่ยโชว์ในยื้อมันประกอบทำมันกระไรตีอยู่ไปยื้อแต่ไปยื้อยานาก็ได้ไงเด็กชาวบ้านไปหายเต้าช่วยหายกรรมกรบ่ยื้อตีเว้ยชวนเรือแต่นั้นนะบ้างไอ้บอกชมมันเคยไอ้ถึงบอกกันก่อนยืนน่าไอ้ชมต่อเต๋อกีตาร์เลยโลกันแรงคือจะตุ่นนุ้ยอยู่มั้งโจบมันตุ่นนุ้ยมันสอกวายผู้ห้อยตุ่นนุ้ยกลาเตยปะปนยมท่าเลยด้วยกันแต่ขมิ้นกาเปิดยมขมิ้นตีกีตาจุดมีมาบอกกีตาเจ้กีตาขยมจ้าเปียจานะหมอกปีใส่ป
ដែរប្រពន្ធខ្ញុំតាខ្ញុំក្មេងតាខ្ញុំអត់តន់ចាស់បងអត់តន់ទេឥឡូវស្ដាយណាស់អត់ចាំចាស់ទេលោកអើយសម័យនេះគឺសប្បាយណាស់កាលពីសម័យខ្ញុំនោះទៅវាពិបាកអាយុ8ឆ្នាំសង្គ្រាមកើតឡើងត្រូវប្រកំចិត្តធ្វើទាហានរបួស5ដងខូចព្រេងមកខាងចឹងទេបានជាត្រង់នឹងហើយដែលខ្ញុំមិនបដ ாய் ឲ្យជនណាក៏ដោយទោះបីអាសេរពិសប៉ុណ្ណាក៏ដោយបំផ្លាញនៅសន្តិភាពដែលយើងរកបានទាំងលំបាកអត់អរិយទេតម្លៃណាក៏ដោយតែត្រូវបង់គឺបង់ថ្លៃដើម្បីការពារសន្តិភាពបង់ថ្លៃដើម្បីការអភិវឌ្ឍបង់ថ្លៃដើម្បីការរីកចម្រើនរបស់ប្រជាជនកម្ពុជាគ្រប់គ្រងហើយថ្ងៃនេះតាមរយៈនៃតំបន់សេដ្ឋកិច្ចពិសេសក្រុងប្រសេនុបានរៀបចំឲ្យខ្ញុំជូនកម្មករកម្មការីនិងបុគ្គលិកក្នុងតំបន់សេដ្ឋកិច្ចពិសេសក្រុងប្រសេនុសរុប 11500 នាក់ជូនម្នាក់20000រៀលក្រននឹងកំដរអូកុំភ្លេចថាតំបន់សេដ្ឋកិច្ចពិសេសនេះបង្កើតឡើងនៅមនុស្សជា9នាក់ច្បាស់ហើយមានតម្រូវការនៅការលក់ដូរអ្នកលក់ត្រីក៏ដាច់អ្នកលក់សាច់ជ្រូកក៏ដាច់អ្នកលក់សាច់គោក៏ដាច់លក់មាន់លក់បន្លែជុំវិញតំបន់សេដ្ឋកិច្ចទទួលផលទាំងអស់មិនមែនគ្រាន់តែបញ្ហានៅក្នុងនេះទេអ្នកធ្វើដំណើរតាក់ស៊ីឬក៏ឡានដឹកជញ្ជូនក៏ប៉ុន្តែឡានដឹកជញ្ជូនយ៉ាងម៉េចក៏ដោយកុំឲ្យដឹកលើសំណុំគ្រោះថ្នាក់ចឹងទេនេះគឺជាការជួយឧបត្ថម្ភអរគុណដែលតំបន់សេដ្ឋកិច្ចពិសេសផ្ដល់ឲ្យសាលាស្រុកព្រៃនប់ចំនួន1 លានរៀលហើយក្រុមប្រំត្រីសម័យក៏1 លានរៀលដែរណាក្រុមប្រំត្រីសម័យមានបទរំនេះកែជើងឲ្យនៅអានឹងអត់ចេះលេងភ្លេងទេប៉ុន្តែចាក់វាទៅអមនេះកែជើងទៅវាតោះខ້ອຍពពួរឯដល់លេខាបាក់អមនេះកែជើងសុកក្បែរមានក្បាច់ថ្មីមួយគឺក្បាច់រំនេះកែជើងមានសភាឲ្យលោកទេវិតអានោះគេលេងជាមួយគ្នាហើយគឺថាឥឡូវហ្នឹងឲ្យវាទៅជាក្បាច់រំរបស់កម្ពុជាឲ្យកងទ័ពហាត់ពង្រឹងអរិយសមត្ថភាពជើងនេះសบายដែរណាណែប៉ុន្តែមេឃដូចចង់ភ្លៀងហើយចុះបញ្ចប់ហើយអរគុណជាមួយនឹងការចូលរួមទាំងអស់ជាពិសេសគឺឯកឧត្តមលូស៊ីជុនដែលអញ្ជើញមកតាំងពីប្រទេសចិនហើយនឹងវិលត្រឡប់សូមឯកឧត្តមពំនាំនៅការទូសុខទុក្ខរបស់ខ្ញុំជូនចំពោះប្រធានាធិបតីស៊ីជីនពីងក៏ដូចជានាយករដ្ឋមន្ត្រីនេះគឺចាន់និងថ្នាក់ដឹកនាំនៃគណៈបកនៃបកនិងរដ្ឋបាលខេត្តជាស៊ូផងដែរអរគុណជាមួយការចូលរួមរបស់ឯកឧត្តមលោកជំជឿអស់លោកលោកស្រីហើយក្នុងនោះក៏មានបដិជគុណព្រះមេគុណព្រះអនុគុណនិងព្រះថេរានុថេរៈគវងអរគុណចំពោះការចូលរួមនិងអបអរសាទរពីសំណាក់កម្មការនីរបស់យើងហើយក្រុមមិនភ្លេចជាមួយនឹងការជូនពរឲ្យព្រះអល់ឡោះជួយចំពោះបងប្អូនសាសនិកឥស្លាមនិងសូមជូនពរនៅពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈកុំបីគ្រឿងក្រៅសូមអរគុណសូមអរគុណកម្មវិធីជាបន្តគឺសូមអញ្ជើញតំណាងស្រុក
ព្រៃនុកនិងតំណាងកម្មករនយោជិតអញ្ជើញឡើងទទួលអំណោយដែលសម្ដេចនាយករដ្ឋមន្ត្រីដល់ជូននៅក្នុងឱកាសដ៏ថ្លៃថ្លានេះកម្មវិធីជាបន្តខ្ញុំបាទសូមអនុញ្ញាតគ្រប់អញ្ជើញសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនមេត្តាអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់នៅក្នុងពិធីបើកស្បៃរបាំងអបអរសាទរជានិមិត្តរូបទស្សនាប្លង់រួមតំបន់សេដ្ឋកិច្ចពិសេសសូមគ្រប់អញ្ជើញ